ក្នុងអាហ្នឹងគេ pre ticket នៅក្នុង event all star អញ្ចឹងខ្ញុំក៏បានធ្វើការចាស់លុយ5ដុល្លារដើម្បី claim យក ticket ពេលដែលបាន ticket យើងមកត្រល់ឡាកន្លែងក្នុង event មួយហ្នឹងយើងត្រល់ម្ដងមួយអញ្ចឹងទៅព្រោះខ្ញុំឃើញអ្នកគេធ្វើ video គេប្រាប់ថាត្រល់ម្ដងមួយគឺចំណាញ់ជាងអាយើងត្រល់ម្ដង10ហើយគ្នាយើងមិនបាច់ឆ្ងល់ហើយក៏មិនបាច់សួរច្រើនដែរធ្វើទៅតាមខ្ញុំមកដឹងតែចំណាញ់ហើយយីទីបំផុតអ្វីដែលខ្ញុំបានរងចាំអស់រយៈកាលជាង10ឆ្នាំគឺបានទទួលលទ្ធផលមួយដ៏សែនល្អហើយអាលូកាត់ Bluetooth នេះសំបានឲ្យគ្នាយើងចំណាយពេលរៀងយូរដែរអាចចូលពីអាទិត្យបែរអាទិត្យជាងហើយអញ្ចឹងគឺយើងមិនមកអង្រែរោច្រើនទេធម្មតាទេអារឿងថាបានស្គីនថ្មីមួយហើយចាំការទៀតតែក្នុងវគ្គរែងទៅមិនចឹងហ៎លើកនេះអបជុនរៀលមិនមែនคล้ายคล้ายទៀតទេមើលទៅសំបីតែ skin ហ្នឹងក៏យើងអត់ប្រើ trill ទៀតដែរគឺយើងយក skin ដាច់យកមកលេងតែហ្មងមិនចូលលេងយើង copy item Kyrie ហ្នឹងយកមកលេងសិនដោយសារតែយើងអ្នកលេងហ្នឹងមុខចាស់ចាស់ដែរដល់អញ្ចឹងទៅ skin អា Lucas Star World ហ្នឹងមុខចាស់ដែរអញ្ចឹងទិញយកមកតែមក fit ជាមួយយើងណាធម្មតាទេលេងជា hopper ភ្លេចបានទេអារឿង red buff blue buff បើគ្នាយើងចូលដៃស៊ីនឹងជេមរាយហើយជុកតែហ្មងដល់ទៅពេល UC buff អស់បាន level 4អញ្ចឹងទៅងាយស្រួល rotate ឡើងមកជួយខាង EXP ដោយសារ land ហ្នឹងគឺជា land ព្រះជាម្ចាស់ហើយមិនទាន់បានប្រមាណទេគឺវាយគ្នាហើយជុកពេញហ្នឹងHanzo enemy នេះគេដកក្បាលមកនៅខ្លួនក្នុង thread នោះយើងនេះក៏ប្របាទៅចូលវាយខ្លួនគេមានតែវាយក្បាលគេសិនមើលទៅស្ថានភាពមិនសូវស្រួលហ្នឹងក៏ដាក់មេប្រុចគេនាំអស់ចិត្តហ្នឹងគេចង់មកខ្វាយគូតយើងទៀតណាយ៉ាប្រាដឺចង់ម៉េចហ្នឹងតែពីបាន see total អីហើយហ្នឹង midland គឺជារឿងដែលចម្បងយើងត្រូវតែ rotate ឡើងទៅជួយណាមិនទៅជួយទេគឺទៅវាយតែហ្មងណា oh that enemy ហ្នឹងគាត់នៅតែ level 3ទេដល់អញ្ចឹងទៅយើងមានឱកាសច្រើនក្នុងការ lock គាត់អញ្ចឹងណា Hanzo នោះ plot ស្នៀតដកក្បាលចេញពីខ្លួនចងាយពីចាំខ្ញុំមិនដឹងចូលទៅដល់ខ្វាយគូតគាត់ញាច់ក្នុង game មួយនេះហ្នឹងខាង enemy ហ្នឹងគេភិច MMR2 សង្ស័យគេជឿជាក់លើ late game wild all អញ្ចឹងទៅបានជា MMR2 ហើយយើងនេះក៏ចាប់ផ្ដើមរឿងភ័យដែរបើកាលណាខាង enemy គេមានលុយវាយ MM គេ2ហ្នឹងគប់ឈើក៏យើងចាំពិបាកវាយគេហើយ Hanzo សារគាត់ហ្នឹងគឺបកាយដកកពេកអញ្ចឹងត្រូវតែបិទគាត់មុនព្រោះគាត់ជា hopper កាលណាមកគាត់ដកកមកឲ្យគ្នាយើងអាចឈាមភ័យគាត់ស៊ីតែមួយឆ្កៀលហ្នឹងងាប់បាត់ខ្ញុំលេង hopper លើកនេះធ្វើការធ្ងន់តិចដោយសារតែយើងនឹង rotate តាំងពី land low land crop land កណ្ដាល land ក្នុងព្រៃអី rotate ខ្ទេចត្មងនិយាយទៅគឺយើងដើរ all មកឆែក map ខ្ទេចហ៎និយាយថាបាន skin មួយនេះគឺស្រឡាញ់ណាស់ព្រោះយើងចង់អួត skin ណោះដល់អញ្ចឹងទៅ enemy អាណាក៏វាយដែរគ្មានកិតទេពូកាណាបើយើងវាយគេឃើញយើងមាន skin ល្អអញ្ចឹងទៅគេចេះលួចចសាអីមួយម៉ាត់មកកអញ្ចឹងណាតិចទៀតហ្នឹង favorite hero របស់ខ្ញុំហ្នឹងគឺអាលូខាត់ហ្នឹងហើយដែលថាគាត់ហ្នឹងកំពុងតែមានភាពល្បីល្បាញអាខាងអីគេអាគូ Bluetooth អីគេនោះហ៎ណែមើលទៅសមត្ថភាពទៅដឹងណាខ្ញុំប្រើ IQ វាយ Hanzo វាយក្បាលអត់ងាប់មានអីដើរតបាយខ្លួនបដ ாய் នោះ Hanzo នោះគ្រាមទាំងធ្វើល្មិចគ្នាជាប់កាំង stop lambda stuff ចុងក្រោយហ្នឹងអេតែណែឲ្យអញ្ចឹងឲ្យរៀងឲ្យក្រោយកុំចេះតែដកកទៅពីទៅពីដូចអាបអញ្ចឹងណែគ្នាយើងនៅក្នុងពេលហ្នឹងការ predict គ្នុង event All Star ហ្នឹងគេបានមកដល់ហើយអញ្ចឹងគ្នាយើងដាក់លុយកាអីក្លែមយកតិចទៅហើយតើកុំឲ្យថានៅពេលដែល event ហ្នឹងទៅបាត់អាលីសាប់សូនហើយយើងស្ដាយក្រោយណាព្រោះថា skin នៅក្នុង event All Star 1ហ្នឹងគឺមានតម្លៃហៀងធូរថ្លៃដែរទេបើមិនជាយើងបោក ticket ណាហើយពេលគ្នាយើងក៏ចង់ធ្វើការ top up diamond ដែលមានតម្លៃធូរថ្លៃដាក់បានលឿនហ่าនិងសុវត្ថិភាពដល់ account បងប្អូនទៀតនោះណែ complex Facebook page Lisa Gaming Store ទោះបីជាគ្នាយើងក៏នៅក្រៅប្រទេសឬមួយក៏នៅក្នុងស្រុកក៏ដោយក៏ខាង page Lisa Gaming Store ហ្នឹងគឺគាត់មានដាក់ diamond ឲ្យបានដូចគ្នាហ្នឹងហើយពេលគ្នាយើងក៏មាន app ឬប្រើប្រាស់កងធនាគារអីយើងអាចធ្វើការ top up diamond នៅក្នុង website របស់គាត់ទៅដែលមានឈ្មោះថា lisatopup.com ហើយវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេគ្រាន់តែចង់ប្រាំទៅកាន់គ្នាយើងថាសុខទុក្ខយ៉ាងណាដែរចិត្តទម្លាក់រែងហើយអញ្ចឹងជូនពរឲ្យគ្នាយើងសុខសប្បាយនៅពេលដែល epic មកដល់